ក្រុមរុកស៊ីចាប់ឈើអាមេកំព្លើងលេងប៉ះកាយផ្ទុះត្រូវក្បាលស្លាប់ម្នាក់នៅក្នុងស្រុកវិលវែងខេត្តពោធិ៍សាត់បរិយម្នាក់បានស្លាប់ភ្លាមៗនៅនឹងកន្លែងកាត់ដោយសារក្របកំព្លើងមួយក្របផ្ទុះត្រូវក្បាលទម្លុះឆ្ងាស់ធ្លាយទៅខាងក្រៅគណៈពេទ្យដែលកំពុងអង្គុយជុំគ្នាហើយគូកនអាមេកំព្លើងលេងបណ្ដាលឲ្យផ្ទុះហេតុការណ៍នេះ បានកើតឡើងកាលពីថ្ងៃ13ខែធ្នូឆ្នាំ2014នៅវិលីមម៉ောင်2ក្នុងអាភិនិតិរាសៀលនៅចំណុចអូលហុងស្ថិតនៅក្នុងភូមិសាសភូមិដីក្រហមឃុំអលុងរៀបស្រុកអលុងវែងលោកវរៈស្នៃត្រីធាងលេងអធិការនគរបាលស្រុកវៀលវែងបានដឹងថាជនរងគ្រោះឈ្មោះញ៉ាំមែងលៀងភេទប្រុសអាយុ39ឆ្នាំមានទីលំនៅភូមិព្រៃរកាឃុំផ្សោតស្រុកព្រៃប្រ ස ពខេត្តក ੍ਰ ចេះមានមុខរបរជាអ្នករុកស៊ីកាប់ឈើលក់និងស៊ីឈួលកាប់ឆ្ការព្រៃអរគេ ឆ្នាក់នៅបណ្ដោះអាសន្នភូមិឃុំកាត់ខាងលើទាក់ទិនទៅនឹងរឿងរ៉ាវនេះលោកបេជិះប្រាប់ថាការពីរសៀលថ្ងៃទី13តូឡា2014មានមនុស្សមួយក្រុមមានគ្នាប្រមាណ2 5ទៅ6នាក់រួមទាំងជនរងគ្រោះផងដែលគេស្គាល់ថាជាក្រុមអ្នករកស៊ីកាប់ឈើលក់នឹងស៊ីឈ្នួលកាប់រៀនដីឲគេបន្ទាប់ពីហូបបាយរួចពួកគេបានអង្គុយជុំគ្នាក្រោមដើមឈើជជែកគ្នាលេងនៅចំណុចអូរលហុងខណៈពេលកំពុងជជែកគ្នានោះមានម្នាក់បានដោះកំភ្លើងជ ூட் ហើយរៀបដាក់ទៅវិញដោយព្រមទាំងអាមេឡេនជាច្រើនដងប៉ុន្តែមិនទាន់ដាក់បងក្របនោះទេលុះលើកក្រោយដាក់បងក្របរួចហើយพลิกខ្លួនក៏អាមេឡេនស្រាប់តែចៃដនប៉ះចំកៃបណ្ដាលឲ្យផ្ទុះមួយគ្រាប់ត្រូវក្បាលជន់ក្នុងក្នុងគ្រោះធ្លេកខួរស្លាប់ព្រ្លៀមៗនៅក្នុងកន្លែងកាត់ហេត ឃើញហេតុការបែបនេះជននោះបានយកកំភ្លើងភ្ជង់អ្នកដែលអង្គុយជាមួយឲ្យសែងសອບជនរងគ្រោះទៅចូលនៅក្នុងព្រៃហើយព្យាយាមដកខ្លួនថយរត់ចូលព្រៃបាត់ទៅម្ដងភ្លាមៗនោះពួកគេបានរត់មករាយការឲ្យសមត្ថកិច្ចលុបេសមត្ថកិច្ចទៅដល់ក៏ដឹកសពយកមកធ្វើបន់នៅវត្តហើយទំអ្នកទំនងទៅក្រុមគសាដើម្បីបានដឹង លោកធេងលែងបាននឹងថាជនដែលលែងកំភ្លើងបដាលឲ្យរៀលកាយផ្ទុះត្រូវមនុស្សស្លាប់នោះត្រូវបានគេស្គាល់ឈ្មោះម៉ាសុរ៉ាន់ភេទប្រុសអាយុ36ឆ្នាំមានទីលំនៅនៅឯខេត្តព្រៃវែងបន្ទាប់មកស្នាក់នៅមិនដោះអសន្នរោគស៊ីកម្មឈើលក់និងស៊ីឈ្នួលឲ្យគេនៅក្នុងភូមិកាត់ខានលើនេះកំភ្លើងដែលជននេះប្រើប្រាស់ប្រភេទអាការ47ស្វាយបត់មិនដឹងថាបានមកពីណានោះទេពេលបង្កបញ្ហារួយបានយកទៅជាមួយបាត់ហើយសមាជិក យើងកំពុងតាមស្វែងរកដើម្បីជៀសទៅដល់ខាត់ខ្លួនយកប្រដំទិដ្ឋូតាមផ្លេច្បាប់កសន្តិភាពសម្រាប់ក្រុមសកតវណ្ណៈ